សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើបកកងចំហុយជាមួយមីសួរនេះអូយមកបកកងយើងហើយអូយធំធំហើយល្អល្អមែនតើហ្មងហើយបន្តមកទៀតយើងមានមីសួរពីរថងហើយបន្លែយើងញ៉ាំផ្ទាប់ជាមួយមីសួរយើងមានសាឡាត់មានជីគ្រប់មុខហើយយើងមានលខ្ទឹមម្ដែងខ្ទឹមសហើយបងប្អូនពេលធ្វើម្ហូបកុំភ្លេចអស្ចណាជៀនឆាឲ្យកុំភ្លេចគឺប្រេងឆាហេតុតិចនេះគឺល្អសម្រាប់សុខភាពយើងមែនតើហ្មងនេះឥឡូវយកបង្គានឹងទៅលាងទឹកឲ្យស្អាតសិនបកកងអឺកាប់សិនដាក់សិនគេដាក់យើងកាប់បកកងឲ្យស្អាតសិនដើម្បីយកទៅលាងទឹកណាយើងកាត់ជើងឲ្យស្អាតចឹងមកប្រយអីហ្នឹងអូបកកងយើងអល់អល់យើងកាត់ព្រួយបកងបានស្អាតល្អហើយឥឡូវយើងយកទឹកឲ្យស្អាតសិនអូយអាចធំល្អណាស់អេមិនបកងយើងល្អល្អមែនតើយើងលាងបន្លែឲ្យនឹងជីស្អាតសិនណាបាទចូលមកទីត្រាំទឹកស្ួយរីកបានទឹកល្អសិនហើយចាញ់ហើយចាញ់ហើយចាក់ទៅយើងត្រាំទឹកស្ួយយើងបានខ្ទឹមល្អសិនណាដាក់ឲ្យលិចមកបានត្រាំខ្ទឹមស្ួយដំខ្ទឹមសយកបានຫມົດល្អសិនបន្ទាប់មកយើងកាត់ក្លឹកខ្ទឹមណាកាត់វែងវែងអញ្ចឹងដើម្បីយកទៅក្រាជាមួយនឹងមីសួរនេះបន្ទាប់មកទៀតយើងកាត់តេងណាមីសួរយើងបានទន់ល្អហើយបន្តមកទៀតយើងកាត់មីសួរយើងយកទៅយកលេខគ្រឿងចំហុយណាកាត់បាយហ្នឹងមកស្រួលញ៉ាំមកទៅកុំសិនមកទីលេខគ្រឿងជាមួយមីសួរយើងសិនណាយើងដាក់ទឹកស៊ីអ៊ីវចូលទឹកស៊ីអ៊ីវខាប់ទឹកត្រីម្សៅស៊ុបស្ករសប្រេងខ្យងហើយយើងច្បល់ឲ្យសព្វមីសួរជាមួយគ្រឿងយើងឲ្យបានសព្វល្អសិនណាដូចយើងច្បល់ចឹងមកឲ្យបានសព្វល្អសិនទីចាប់ដល់ចំហុយមីសួរហើយនឹងបកកងយើងក្រៅលខ្ទឹមហើយនឹងម្ដែងខាងក្រមសិនខ្ទឹមសអីចាំចឹងមកបន្តមកទៀតយើងដាក់ខ្ទឹមសបកងយើងចាក់ចូលចឹងមកយើងរៀបវាបានស្អាតសិនបន្តមកទៀតយើងដាក់មីសួរយើងដាក់ក្រាពីលើចឹងមកហើយយើងចំហុយទៅបកងហើយមីសួរយើងបានឆ្អិនល្អសិនបន្តមកយើងបកកាត់ភ្លើងណាប
ភ្លើងយើងបកកាប់បានឆេះទឹកដាក់ខ្ទះហើយយើងចាក់ទឹកចូលចំហុយមីស៊ូមែនបកកងយើងសិនណាមកចាក់ទឹកសិនយើងដាក់ចំហុយខោបសិនយើងខោបតមីស៊ូហើយនឹងបកកងឆ្អិនល្អសិនណាបងមកទីយើងហាន់ក្រូចឆ្មាគៀបយកទឹកហើយយើងបុកទឹកត្រីកោះកុងបុកខ្ទឹមសហើយនឹងម្ទេសយើងបុកខ្ទឹមសហើយនឹងម្ទេសយើងហាន់ក្រូចឆ្មាគៀបយកទឹកសិនបន្តមើលទៅថាសាច់ទឹកក្រូចខ្ទឹមសនឹងទេបានម៉ត់ហើយឥឡូវនេះយើងដាក់ស្ករសទឹកថៃម្សៅស៊ុបទឹកក្រូចឆ្មាតាមទីដាក់ម្ទេសម៉ត់ចូលហើយយើងកូរឲ្យសព្វសិនណានេះទឹកត្រីកោះកុងយើងបានរួចរាល់ឥឡូវយើងចាក់ដាក់ចានសិនកូនចំហុយយើងបានឆ្អិនហើយឥឡូវស្រង់សិនណាអូក្លិនដូចអូឈ្ងុយហ្មងស្រង់ឡើងសិនណាយើងដូចមកសួរដាក់ថាសិនមកអូយតំណងខ្លាំងណាស់ក្លិនវិញនឹងឈ្ងុយហ្មងអូយមកគេយើងបកងយើងឯងធំធំល្អហ្មងនេះយើងចាប់ដាក់ថាសិនមកក្លិនវិញនឹងឈ្ងុយហ្មងនេះបកងចំហុយជាមួយមីសួរយើងបានរួចរាល់ហើយចាប់ដើមញ៉ាំណាអូយតំណងមែនតើក្លិននឹងឈ្ងុយបន្ទាប់សិននេះយើងបន្ទាប់មកសាឡាត់អូយតំណងខ្លាំងណាស់ជាមួយត្រីកោះកុងណាចាប់ដៃហ្មងជួយជ្រក់ចឹងមកនេះអូយអូសាច់កកងណែនហ្មងនេះអូយទៅនំមែនតើចូលជាតិឆ្ងាញ់ហ្មងចាំបាច់ដៃហ្មងដៃលឿននេះជ្រក់មកយើងជ្រក់ចឹងមកអូយស្ងំហ្នឹងតើហ្នឹងអូយមើលណាយ៉ាងមិនស្ទឹងខ្លាញ់នឹងជីវិតណាមិនឆ្ងាញ់ទៅលើអូហូយស្ងំអូអូយបងប្អូនឆ្ងាញ់មែនតើហ្មងអូយឆ្អែតមែនតើបាយបាយ